ហេតុអ្វីបានជាមនុស្សជាច្រើននៅក្នុងលោកនេះប្រឈមមុខទៅនឹងចំណោទបញ្ហាជីវិតច្រើនម្ល៉េះណោះហើយតើធ្វើយ៉ាងណាដើម្បីឲ្យជីវិតនេះមានភាពជោគជ័យនិងមានសេចក្តីសុខទៅណោះតើណែធ្វើយ៉ាងណាដើម្បីឲ្យជីវិតមានភាពរឹងមាំផ្នែកហិរញ្ញវត្ថុណាហើយតើអ្នកក្រអ្នកមធ្យមនិងអ្នកមានគេមានផ្នែកកំណត់ខុសគ្នាយ៉ាងដូចម្ដេចណាដើម្បីរកដំណោះស្រាយទាំងនេះសូមតាមដានស្ដាប់កម្មវិធីជីវិតនឹងលុយដែលធ្វើការពិភាក្សានិងផ្សាយផ្ទាល់នៅរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យចាប់ពីម៉ោង 12 ដល់ម៉ោង 1 ថ្ងៃត្រង់នៅស្ថានីយ៍វិទ្យុទន្លេរាជធានីភ្នំពេញនិងស្ថានីយ៍វិទ្យុក្រុងសៀមរាប FM 102.5 MHz កម្មវិធីនេះដឹកនាំដោយលោកអមសេងបូរ៉ាគាំទ្រការផលិតដោយស្ថាប័នហិរញ្ញវត្ថុអន្តរជាតិអយកូក្រេឌីតវិទ្យាស្ថានអភិវឌ្ឍន៍វិស័យមីក្រូហិរញ្ញវត្ថុកម្ពុជានិងអង្គការករណីហ្វាន់អន្តរជាតិជារៀងរាល់ខែលោកអ្នកនឹងមានឱកាសឈ្នះនៅរង្វាន់ពិសេសពីកម្មវិធីសូមកុំភ្លេចតាមដានស្ដាប់កម្មវិធីជីវិតនឹងលុយធ្វើឲ្យជីវិតកាន់តែប្រសើរឡើងចា៎នាងខ្ញុំចត្រេសូមលំអរកាយគ្រប់ជំរាបសួរពុកម៉ែបងប្អូនព្រមទាំងប្រិយមិត្តទាំងអស់ដែលនិយមគាំទ្រកម្មវិធីជីវិតនឹងលុយជាទីគោរពរាប់អានចា៎ចាកម្មវិធីនេះត្រូវបានបង្កើតឡើងដោយលោកអមសេងបូរ៉ាដែលលោកគឺជាប្រធានមជ្ឈមណ្ឌលអភិវឌ្ឍអគ្គនាយកអាស៊ីនិងទទួលបានការគាំទ្រពីសំណាក់ស្ថាប័នហិរញ្ញវត្ថុអន្តរជាតិអយកូក្រេឌីតវិទ្យាស្ថានអភិវឌ្ឍវិស័យមីក្រូហិរញ្ញវត្ថុកម្ពុជានិងអង្គការករណីហ្វាន់អន្តរជាតិចា៎ជីវិតនឹងលុយមានការផ្សាយជូនជារៀងរាល់ថ្ងៃសៅរ៍អាទិត្យចាប់ពីម៉ោង 12 ដល់ម៉ោង 1 ថ្ងៃត្រង់នៅស្ថានីយ៍វិទ្យុទន្លេ FM 102.5 MHzចា៎ហើយប្រិយមិត្តរបស់យើងអាចទូរស័ព្ទចូលរួមនៅក្នុងកម្មវិធីដោយមិនអស់ប្រាក់ពីទូរស័ព្ទដៃទេចា៎គឺតាមរយៈលេខទូរស័ព្ទរបស់យើងមាន3ប្រព័ន្ធទី1គឺមានលេខ017 999 126 070 99 10 25ចា៎និងប្រព័ន្ធមួយទៀតគឺមានលេខ097 61 53 999ចាស់ឲ្យឃើញថាពីមួយសប្តាហ៍ទៅមួយសប្តាហ៍ពេលវេលាចេះតែរំកិលទៅមុខមិនថាអញ្ចឹងឯងញានាចាស់ឲ្យជាពិសេសនោះគឺពេលវេលានៃសិក្ខាសាលារបស់ក្រុមអ្នកស្ដាប់របស់យើងនេះចិត្តបានម្ដងចាស់គៀកមែនតើចិត្តម្ដងពីអាទិត្យទៀតណានៅហ្នឹងឯងពីអាទិត្យបើគិតទៅត្រូវជា14ថ្ងៃ15ថ្ងៃទាំងថ្ងៃហ្នឹងវិញនេះរាប់ថ្ងៃទៀតពិធីការនេះហើយរាប់ថ្ងៃខំណៅតែបកញ្ញានេះគឺហ្នឹងឯងរាប់ថយក្រោយដើម្បីជាចំណេះដឹងបន្ថែមដល់លោកអ៊ំលោកពូលោកមីងលោកយាយលោកតាយើងដែរតាធម្មតាយើងនិយាយមានលាភាសាអង់គ្លេសម្ដងម៉ោងអញ្ចឹងទៅយើងមានមួយម៉ាត់អញ្ចឹងទៅដើម្បីប្រាប់គាត់ដើម្បីគាត់ដឹងថាអូភាសាអង់គ្លេសគេអានអញ្ចឹងហើយខ្មែរយើងបកប្រែថាអញ្ចឹង countdown ហ្នឹងរាប់ថយក្រោយមកវិញចាហ្នឹងហើយបងចាហើយក៏សូមរំលឹកទៅដល់ប្រិយមិត្តរបស់យើងដែរបើសិនជាមានចំណាប់អារម្មណ៍ចូលរួមសិក្ខាសាលានៅថ្ងៃទី7 ខែ 12 ឆ្នាំ 2013សូមកុំភ្លេចណាទូរស័ព្ទមកចុះឈ្មោះជាមួយនឹងខ្ញុំឥឡូវនេះចាមិនឥឡូវនេះកំពុងអាឡៃនេះព្រោះលើកទូរស័ព្ទអត់កើតដែរចាហើយប្រិយមិត្តហើយអញ្ជើញចូលរួមសិក្ខាសាលាប្រិយមិត្តនឹងទទួលបានហើយអត្ថប្រយោជន៍ជាច្រើនចាដែលនៅក្នុងនោះគឺប្រិមិត្តរបស់យើងអាចមានឱកាសជួបផ្ទាល់ជាមួយនឹងលោកអមសេងបូរ៉ានៅថ្ងៃសិក្ខាសាលានោះហើយមិនត្រឹមតែប៉ុណ្្នឹងទេបងប្អូនយើងទាំងអស់គ្នានឹងបានទទួលបានកន្លឹះបន្ថែមតែលោកអមសេងបូរ៉ានឹងគាត់នឹងបង្ហាញអំពីកន្លឹះនៅក្នុងការចាប់ផ្ដើមអាជីវកម្មដោយប្រើប្រាស់ដើមទុនតិចបំផុតចាហ្នឹងឯងគឺជាគេហៅថាចំណុចពិសេសមួយហើយជាពិសេសនៅក្នុងពេលសិក្ខាសាលាហ្នឹងយើងនឹងមានការឆ្លើយឆ្លងគ្នាជាសួរសំណួរនិងការឆ្លើយត្រឡប់មកវិញពីសំណាក់វាគ្មិនកិត្តិយសរបស់យើងអញ្ចឹងគឺជាឱកាសមួយដែលល្អបំផុតបើសិនជាប្រិយមិត្តរបស់យើងគាត់អាចឆ្លៀតពេលវេលាបានគឺជារឿងល្អព្រោះតែយើងចំណាយពេលតែមួយព្រឹកទេប៉ុន្តែយើងអាចទទួលបានអ្វីដែលថ្មីសម្រាប់ជីវិតរបស់យើងហើយប្រិយមិត្តទៅដែលមានការបង់កម្រៃសេវាយទាំងអស់គឺគ្រាន់តែទៅអង្គុយចូលរួមទៅទទួលបានចំណេះដឹងទៀតចាត្រឹមត្រូវចាហើយប្រិយមិត្តរបស់យើងអាចទូរស័ព្ទចុះឈ្មោះជាមួយនឹងខ្ញុំតាមរយៈលេខទូរស័ព្ទគឺមានលេខ081 71 11 85ម្ដងទៀត081 71 11 85ប៉ុន្តែសង្ឃឹមថាប្រិយមិត្តរបស់យើងគាត់នឹងទូរស័ព្ទមកដើម្បីចុះឈ្មោះមិនមែនទូរស័ព្ទមកដើម្បីអីផ្សេងឬមួយក៏ពេលខ្លះចឹងហាមសញ្ញោខ្លះឆេះស៊ីម
ចាឥឡូវងាកមកដល់ឲ្យកម្មវិធីយើងវិញថ្ងៃនេះបងចត្រាមានអីប្លែកចំពោះជូនចំពោះប្រិមិត្តចាត្រឹមត្រូវពីមួយសប្តាហ៍ទៅមួយសប្តាហ៍ប្លែករហូតហើយមករយៈមុនហ្នឹងគឺយើងតែងតែទៅធ្វើបទសម្ភាសន៍នៅខាងក្រៅចាស់ចំណែកសប្តាហ៍នេះវិញគឺយើងអញ្ជើញវាគ្មិនកិត្តិយសរបស់យើងចូលរួមក្នុងកម្មវិធីតែម្ដងហើយសូមបង្ហើបបន្តិចគាត់ជាបរិសុទ្ធសង្ហាអូហូចាភ្នែកតូចកូនចៅចិនតែកាច់ឆុងញ៉ាំនេះទាំងដល់ណាហើយទេវែងចង្អាយចាឥឡូវនេះដើម្បីកុំឲ្យវាគ្មិនកិត្តិយសរបស់យើងនឹងទន្ទឹងរង់ចាំយូរហើយជាពិសេសនេះខ្ញុំក៏ជឿជាក់ថាប្រិយមិត្តរបស់យើងនឹងគាត់ចង់ដឹងដែរថាតើវាគ្មិនកិត្តិយសរបស់យើងនឹងជាអ្នកណាហើយអញ្ជើញមកពីតាមស្ថាប័នឬក៏ខាងអង្គការឬមួយក៏ជាអ្នកប្រកបមុខរបររកស៊ីឬយ៉ាងណានោះដូច្នេះសូមជ្រាបពេលវេលានេះដើម្បីសម្ភាសជាមួយនឹងភ្ញៀវកិត្តិយសរបស់យើងទាំងអស់គ្នាចាជំរាបសួរបាទជំរាបសួរកញ្ញាដ៏ស្រស់ស្អាតទាំងពីរនាក់ហើយក៏សូមជំរាបសួរដល់ពុកម៉ែបងប្អូនមានទាំងអស់គ្នាដែលកំពុងតែតាមដានស្ដាប់កម្មវិធីជីវិតនឹងលុយនេះទាំងអស់គ្នានៅចំពេលដែលកំពុងតែវិសាហាថ្ងៃត្រង់ផងបាទចាជាពិសេសបងប្អូនយើងខ្លះហ្នឹងប្រហែលជាភ្ញាក់មកតង់ទៀតហើយកំពុងបាយកកពួកគាត់ធម្មតានៅតាមបណ្ដាស្រុកស្រែចំការគាត់ច្រើនតែហូបបាយម៉ោង10ជាងឬក៏ម៉ោង11ហ្នឹងហើយគឺគាត់ភាសាបាយអញ្ចឹងទៅពេលភាសាបាយរួចអញ្ចឹងអ្នកខ្លះគាត់រៀងពុលបាយអញ្ចឹងដាក់មកសម្បកសិនទៅពេលភ្ញាក់មកវិញម៉ោង 2:10 ល្មមបួលបើកវិទ្យុស្ដាប់កម្មវិធីការនៃទាំងពីរនឹងមើលថ្ងៃហ្នឹងមានអីប្លែកចាអីក៏ចង់ជម្រាបសួរទៅកាន់វាគ្មិនកិត្តិយសរបស់យើងផងដែរដោយសារតែតាមពិតវាគ្មិនរបស់យើងដូចជាលើកទី1អញ្ចឹងចូលរួមក្នុងកម្មវិធីថ្ងៃនេះចាស់មែនទេលោកគ្រូបាទមែនហើយគឺជាលើកទី1របស់ខ្ញុំហើយក៏ជាកិត្តិយសដែរដែលបានចូលរួមក្នុងកម្មវិធីនេះចាហើយលោកគ្រូមានចំណាប់អារម្មណ៍យ៉ាងណាដែរនៅពេលដែលចូលលើកទី1អញ្ចឹងហើយជាពិសេសគឺបងប្អូនយើងទាំងអស់គ្នាបើគិតទៅវិទ្យុ 102.5 នេះគឺលើ20ខេត្តក្រុងអញ្ចឹងមានបងប្អូនយើងច្រើនដែរដែលបានលើអញ្ចឹងសុំលោកគ្រូបង្ហាញពីចំណាប់អារម្មណ៍តិចមកសប្បាយចិត្តឬក៏រំភើបញាប់ញ័រយ៉ាងណាណាសូមជួយបង្ហាញដល់បងប្អូនយើងដែលកំពុងតែតាមដានស្ដាប់ផងចាបាទអរគុណកញ្ញាថ្ងៃនេះខ្ញុំមានអារម្មណ៍រំភើបខ្លាំងណាស់បេះដូងចង់លោតដឹបដាក់ឥឡូវនេះបាទហើយមិនដែរភ័យអត់ចាស់ចង់មានអារម្មណ៍ថាភ័យតិចហើយហើយព្រោះថាសម្លេងទាំងអស់ហ្នឹងគឺបានលឺទូទាំងសឹងតែទូទាំងប្រទេសហើយបាទចាហ្នឹងហើយបាទសូមអរគុណហើយជាពិសេសនោះអ្វីដែលភ័យខ្លាំងជាងគេគឺពួកខ្ញុំអង្គុយគៀបសងខាងហ្មងគឺថាវាមិនកិត្តិយសរបស់យើងគាត់រៀងហឹងខ្លួនតែហឹងខ្លួនទៀតណាចាអើយក្រោយបានស្ដាប់ពីចំណាប់អារម្មណ៍អត់ទាន់បានដឹងឈ្មោះទេចាសូមអធិស្ឋានឥឡូវនេះពីកម្មវិធីនឹងមិនប្រកាសទេប៉ុន្តែចង់ឲ្យខាងលោកគ្រូគាត់ជាអ្នកប្រកាសទៅដល់ប្រិមិត្តអ្នកស្ដាប់របស់យើងជាងចាពួកគាត់សម្លេងគាត់រៀងតាក់ទាញជាងណាចាប្រហែលជាសម្លេងពីរោះហើយអញ្ចឹងចាហ្នឹងហើយបាទអរគុណជំរាបសួរម្ដងសូមជំរាបសួរម្ដងទៀតគឺខ្ញុំបាទឈ្មោះប្រាវសុខមីចាដែលជាអ្នកវិភាគស្រាវជ្រាវនៅខាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុកម្ពុជាហៅកាត់ថា AMK ចា AMK បើសិនជានិយាយពី AMK អញ្ចឹងប្រហែលជាបងប្អូនយើងខ្លះគាត់រៀងពិបាកស្គាល់ប៉ុន្តែបើប្រាប់ថាខាងលោកគ្រូអ្នកគ្រូខាងអាវស្វាយណាគេស្គាល់ហ្មងខាងហ្នឹងចាគេស្គាល់ច្រើនចាហើយថ្ងៃនេះប្រធានបទរបស់យើងគឺនឹងជជែកពិភាក្សាទាក់ទងជាមួយនឹងគោលការណ៍ការពារអតិថិជនរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលឡែកកាលពីខែមុនយើងអាចនិយាយថាសប្តាហ៍មុនឬក៏អីទេណាព្រោះប្រធានបទនេះគឺយើងនឹងពិភាក្សាម្ដងទេក្នុងមួយខែចាហើយកាលពីខែមុននោះគឺយើងបានពិភាក្សាតែទៅមួយគោលការណ៍ទីប្រហែលកញ្ញានាងចាំអត់ចាំបងកាលពីមុនយើងជជែកគ្នាអំពីគោលការណ៍ទី2គោលការណ៍ទី2ហ្នឹងយ៉ាងម៉េចដែរការពារបំណុលវ៉ាន់កចាការការពារអតិថិជនពីបំណុលវ៉ាន់កចាឥឡូវនេះថ្ងៃនេះយើងនឹងបន្តទៅទៀតប៉ុន្តែមុននឹងបន្តនៅក្នុងកម្មវិធីអនុញ្ញាតសូមឲ្យវាគ្មិនកិត្តិយសរបស់យើងនឹងបានបង្ហាញអំពីការគោលការណ៍ទាំង7សិនថាតើមានអ្វីខ្លះទី1អីទី2អីទី3អីអញ្ចឹងដើម្បីឲ្យបងប្អូនរបស់យើងគាត់នេះគេហៅជាការរំលឹកមេរៀនឡើងវិញគេលោកបងប្អូនយើងគាត់ភ្លេចមេរៀនចាស់អញ្ចឹងចាសូមអនុញ្ញាតវាគ្មិនកិត្តិយសរបស់យើងចាបាទសូមអរគុណតាមពិតទៅគោលការណ៍ទាំង7នេះគេបានបង្កើតឡើងជាយូរណាស់មកហើយគឺដំបូងឡើយគឺមានតែ6ទេគោលការណ៍ហ្នឹងគឺបង្កើតនៅក្នុងឆ្នាំ2008ចាបាទហើយបន្ទាប់មកក្រោយមកទើបបានគេនៅក្នុងឆ្នាំបន្ថែមមួយទៀតចាមិនមែនរកឃើញបន្ថែមមួយទៀតទេគឺនៅក្នុងឆ្នាំ2011គេក៏បានចាប់ផ្ដើមមើលទៅលើគោលការណ៍ហ្នឹងឡើងវិញហើយក៏គេចាប់ផ្ដើមបំបែកគោលការណ៍មួយគោលការណ៍មួយចំនួនគេទុកដដែលគោលការណ៍មួយចំនួនគេកែពាក្យគោលការណ៍មួយចំនួនគេក៏មិនមែនមួយចំនួនទេគឺមួយគោលការណ៍មួយនោះគឺគេបំបែកជា2ដើម្បីឲ្យកាន់តែមានន័យច្បាស់មានន័យកាន់តែច្បាស់លាស់ទៅទៀតចា
ហើយនៅពេលដែលយើងនិយាយអំពីគោលការណ៍ទាំង7នេះភាគច្រើនមនុស្សភាគច្រើនគឺតែងតែគិតថាវាគឺជាគោលការណ៍សម្រាប់តែគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទេចា៎ប៉ុន្តែតាមពិតជាក់ស្ដែងវាមិនមែនជាគោលការណ៍សម្រាប់តែគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទេវាអាចអនុវត្តទៅតាមផលិតផលផ្សេងទៀតហើយនឹងក្រុមហ៊ុនផ្សេងទៀតដូចជាក្រុមហ៊ុនធានារ៉ាប់រងជាដើមចាត្រឹមត្រូវព្រោះអាចអនុវត្តបាននៅតាមបណ្ដាក្រុមហ៊ុនផ្សេងឬក៏អង្គការអញ្ចឹងព្រោះធម្មតាក្រុមហ៊ុនក៏មានអតិថិជនរបស់គាត់ដែរត្រូវកញ្ញានេះគឺអ្នកដែលទៅប្រើប្រាស់សេវាកម្មរបស់គាត់ឬក៏ទៅទិញផលិតផលរបស់គាត់ហ្នឹងគឺជាអតិថិជនរបស់គាត់ហើយចាបាទហើយមួយវិញទៀតនៅក្នុងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហ្នឹងនៅពេលដែលយើងនិយាយហ្នឹងគឺគេសំដៅភាគច្រើនទៅលើតែផលិតផលកម្ចីទេចាត្រឹមត្រូវតាមពិតវាត្រូវអនុវត្តទាំងអស់ទាំងផលិតផលកម្ចីផលិតផលសន្សំផលិតផលបញ្ញើនិងផលិតផលផ្សេងទៀតដែលមានចាហើយគោលការណ៍ទាំង7នេះគឺខ្ញុំសូមសង្ខេបចាអត់អីទេអាចគ្រាន់តែទី1ទី2ទី3ទី4អញ្ចឹងទៅរួចហើយយើងនឹងជ្រើសរើសយកគោលការណ៍មួយដើម្បីយកមកពិភាក្សាលម្អិតចាបាទគោលការណ៍ទី1នោះគឺតាក់ទងជាមួយនឹងការធ្វើផលិតផលបង្កើតផលិតផលដែលសមស្របបាទសមស្របទៅនឹងអតិថិជនហើយយើងមានន័យថាយើងបញ្ជូនផលិតផលនោះទៅឲ្យគាត់ប្រើប្រាស់ទី2តាក់ទងជាមួយនឹងការការពារអតិថិជនជៀសវាងឲ្យផុតពីការបំណុលវណ្ឌកចា៎បាទចំណែកទី3នោះគេហៅថាតម្លាភាពដែលគោលការណ៍ទី3ហ្នឹងគោលការណ៍ទី3និងទី4នោះពីមុនគឺមានតែមួយទេពីមុនគឺគេដាក់ថាតម្លាភាពនិងតម្លៃដែលប្រកបដោយទំនួលខុសត្រូវអាហ្នឹងនៅកាលពីឆ្នាំ2008ប៉ុន្តែដោយសារតែក្រោយមកគេក៏បានចាប់ផ្ដើមបំបែកវាកាន់តែច្បាស់ទៀតកាន់តែច្បាស់គឺគេបំបែកជាពីរគោលការណ៍គឺគោលការណ៍ទី3ទៅជាតម្លាភាពហើយនិងគោលការណ៍ទី4គឺជាតម្លៃដែលប្រកបដោយទំនួលខុសត្រូវចំណែកឯគោលការណ៍ទី5គោលការណ៍ទី5មានអ្នកខ្លះគាត់យល់ថាគាត់ឲ្យឈ្មោះថាគោលការណ៍ដែលថាដំណើរការនៃការប្រមូលត្រឡប់មកវិញដែលសមស្របប៉ុន្តែអានោះគឺសម្រាប់តែកម្ចីទេផលិតផលកម្ចីទេប៉ុន្តែអ្វីដែលត្រឹមត្រូវគឺការប្រព្រឹត្តចំពោះអតិថិជនដែលមានភាពសុក្រិតមានភាពយុត្តិធម៌ហើយនឹងការគោរពគាត់បាទចាដល់ក្រមសីលធម៌អញ្ចឹងណាចាបាទហើយចំណែកគោលការណ៍មួយទៀតគឺគោលការណ៍ទី6គឺតាក់ទងជាមួយនឹងការរក្សាទុកទិន្នន័យឬក៏ព័ត៌មានរបស់អតិថិជននឹងឲ្យបានជាប់ជាសម្ងាត់បាទគឺមិនឲ្យលេចធ្លាយទៅដល់ភាគីណាផ្សេងទៀតដែលគេអាចយកព័ត៌មានរបស់អតិថិជនទាំងអស់ហ្នឹងទៅប្រើក្នុងគោលបំណងអាក្រក់ណាមួយចាហើយចំណែកគោលការណ៍ចុងក្រោយគឺគោលការណ៍ទី7ហ្នឹងគឺវិធីសាស្ត្រឬក៏របៀបនៃការឆ្លើយតបទៅនឹងបញ្ហារបស់អតិថិជនដែលអតិថិជនគាត់តែងពេលដែលគាត់មានបញ្ហាគឺគាត់តែងតែនិយាយឬក៏ប្រាប់ឬអូនតែប្រាប់ដល់ស្ថាប័នឬក៏បុគ្គលិកអីផ្សេងអញ្ចឹងសួរថាតើស្ថាប័នទាំងអស់ហ្នឹងគឺមានវិធីសាស្ត្រយ៉ាងណាដើម្បីឆ្លើយតបទៅឲ្យពួកគាត់វិញការឆ្លើយតបការតវ៉ាឬក៏ត្អូញត្អែណាចាសូមអរគុណសម្រាប់ភាពកិត្តិយសរបស់យើងដែលបានរំលឹកមេរៀនចាស់ដល់កញ្ញានេះមិនដឹងថាកញ្ញានេះចាំបានប្រហែលទេមិញហ្នឹងឃើញដៃកត់ឡើងញាប់ស្អេកអស់ហើយប៉ុន្តែមិនដឹងកត់បានប្រហែលកត់បានទាំងអស់ឥឡូវមិនច្បាស់ទេអញ្ចឹងនេះខ្ញុំសូមអនុញ្ញាតឲ្យកញ្ញានេះបង្ហាញ3-4 ចំណុចមកចាំនាងខ្ញុំបង្ហាញ3ចំណុចមកទៀតឆ្លើយ4ហ្នឹងណាពួកកញ្ញានេះក្មេងជាងហ្មងការចងចាំល្អជាងចាហើយសូមបញ្ជាក់ម្ដងទៀតអំពីគោលការណ៍ទាំង7ចាគោលការណ៍ទី1គឺនិយាយអំពីផលិតផលដែលហើយដាក់ឲ្យសមស្របទៅនឹងតម្រូវការរបស់អតិថិជនអញ្ចឹងហើយទី2គឺការការពារបំណុលវណ្ឌករបស់អតិថិជនចំណុចទី3គឺបន្លាភាពហើយចំណុចទី4គឺឆាប់មិនចំណុចទី3មានថាម៉េចតម្លាភាពចាអូយខ្ញុំឮតែបន្លាភាពបងប្អូនយើងមិញឮដូចយើងខ្ញុំអញ្ចឹងអត់មិញខ្ញុំកំពុងគិតថាចំកម្មវិធីរបស់យើងមានស្អីមានបន្លាមានស្អីផងតម្លាភាពអញ្ចឹងតែឥឡូវបន្តទៀតចំណុចទី4គឺនិយាយអំពីតម្លៃចាហើយចំណុចទី5ចំណុចទី5គឺតកតងជាមួយនឹងការប្រព្រឹត្តចំពោះអតិថិជនប្រកបដោយការគោរពនិងការផ្ដល់តម្លៃចាហើយចំណុចទី6ហ្នឹងគឺការរក្សាព័ត៌មានសម្ងាត់របស់អតិថិជនចាមិនឲ្យបែកធ្លាយរឿងសម្ងាត់អីផ្សេងៗទេចាហើយចំណុចទី7ហ្នឹងគឺការឆ្លើយតបនៅការត្អូញត្អែរឬក៏ផលវិបាកដែលអតិថិជនហ្នឹងគាត់បានគាត់បានជួបប្រទះក៏ដូចជាគាត់បានបង្ហាញទៅឲ្យស្ថាប័នហ្នឹងចាមិនមែនថាគួយឮគាត់ល្អហើយចេះតែបិទណាបិទរឿងហ្នឹងបិទរឿងហ្នឹងអត់ខ្វល់ទេអញ្ចឹងព្រោះថាអតិថិជនរបស់យើងគឺគាត់គឺជាខ្យល់ដកដង្ហើមណារបស់ស្ថាប័ននីមួយៗចាស់តាមត្រូវប៉ុន្តែកញ្ញានេះ
រៀងក្រៅសាច់រឿងតិចណាបងឆ្ងល់មួយចាឆ្ងល់ភាពកិត្តិយសរបស់យើងថ្ងៃហ្នឹងមិនបងឃើញភ្នែកគាត់រៀងទូចទូចគាត់ចូលចិត្តលាក់លៀមគាត់ភ្នែកទូចទូចអញ្ចឹងធ្វើឲ្យបងនឹកឃើញតារាកំ pl របស់យើងលោកពូកុយចាចង់ជំរាបសួរបន្តិចសម្រាប់ញ៉ាតកុំប្រកាន់ណាភ្នែកកិត្តិយសរបស់យើងចង់សួរលោកគ្រូថាលោកគ្រូមានជាប់ខ្សែស្រឡាយឬក៏បងប្អូនសាច់ញាតិរបស់លោកពូកុយទេចាអូនិយាយពីលោកពូកុយវិញមកខ្ញុំស្គាល់គាត់ច្បាស់ណាបាទហើយនៅស្រុកជាមួយគ្នាទៀតដឹងសាច់ញាតិហ្មងចាស្រុកមួយគ្នាទៀតចាសាច់ស្អាងដូចគ្នាទៀតចាប៉ិននិយាយកាប់ពិតទៅលោកគ្រូជាប់សាច់ញាតិរបស់គាត់មែនតែនឯក៏បងនិយាយលេងលោកគ្រូត្រូវជាប្អូនត្រូវជាក្មួយឬក៏យ៉ាងម៉េចជាប់សាច់ញាតិមិនដែលឆ្ងាយបន្តិចប្រហែលជាគាត់ស្គាល់ខ្ញុំទេខ្ញុំស្គាល់គាត់ច្រើនដូចតែខ្ញុំដែរនឹងអញ្ចឹងស្មានតែក្រាន់បាយជាងខ្ញុំចាឃើញថាភាពកិត្តិយសរបស់យើងបានបង្ហាញហើយភ្នែកគាត់ទូចមែនមិនតែអត់បានជាប់ខ្សែស្រឡាយទេរបស់លោកពូកុយទេចាគាត់ចេះឆ្ងល់ងាកទៅចេះឃើញដូចប្រហែលចាឥឡូវនេះដោយសារតែថ្ងៃនេះយើងជជែករឿង7ចំណុចនេះរួចហើយគោលការណ៍តែ7ហ្នឹងហើយតើយើងនឹងជជែកអ្វីលម្អិតបន្តទៀតកញ្ញានាងចាអើយពិតជាអញ្ចឹងខ្ញុំចង់ដឹងតាំងពីចំណុចទី3នៃគោលការណ៍ទាំង7ដែលនិយាយអំពីបន្លាភាពបន្លាទៀតទេដំឡាភាពចាសូមអធិស្ឋានចំពោះប្រិមិត្តបងដាត់នេះខ្ញុំរៀងធំតិចអញ្ចឹងចេញដំឡាភាពចាដំឡាភាពតែពិតយើងមានយើងនឹងជជែកលំអិតតទៅជាមួយនឹងចំណុចទី3តទៅដំឡាភាពនឹងតែម្ដងប៉ុន្តែមុននឹងជជែកតទៅជាមួយនឹងដំឡាភាពនេះខ្ញុំចង់អនុញ្ញាតបងប្អូនអារម្មណ៍ប្រិមិត្តរបស់យើងនឹងទៅស្ដាប់រឿងខ្លីរបស់យើងជាមុនសិនចាពីព្រោះពេលវេលារបស់យើងកាត់លឿនមែនតែនចាហើយបន្ទាប់ពីនឹងយើងនឹងពិភាក្សាជាមួយភ្ញៀវកិត្តិយសរបស់យើងលំអិតតទៅជាមួយទី3ហើយបន្ទាប់មកគឺវគ្គឆ្លើយសំណួរចាប៉ុន្តែថ្ងៃនេះមិនមែនជារង្វាន់ធំទេរង្វាន់ធម្មតាសិនចាហើយបើសិនចង់បានរង្វាន់ធំកុំភ្លេចសប្តាហ៍ក្រោយថ្ងៃសៅរ៍ត្រៀមសាក់ថ្មឲ្យពេញត្រៀមกระดาษត្រៀមប៊ិចកត់យកចំណុចល្អៗហើយប្រកួតឆ្លើយសំណួរទាំងអស់គ្នារង្វាន់ធំអីគេបងចាទូរទស្សន៍ចាអញ្ចឹងប្រិយមិត្តទាំងអស់គ្នាត្រៀមខ្លួនមានទទួលមើលទេកញ្ញានាងនៅអត់តាន់មានទេចានេះខ្ញុំសុំចូលមួយដែរអត់ទាន់មានចាំសំលុយទិញតាមក្រោយព្រោះអីភាកានេះអត់ឲ្យទេចូលទេចាហើយឥឡូវនេះសូមបងប្អូនអារម្មណ៍ប្រិយមិត្តរបស់យើងទៅជួបជាមួយនឹងរឿងខ្លីរបស់យើងទាំងអស់គ្នាចាជំរាបសួរលោកគ្រូបាទជំរាបសួរមីងមានយកឯកសារមកគ្រប់គ្រាន់ហើយនៅមីងចាយកមកឲ្យលោកគ្រូរួចលោកគ្រូមានត្រូវការអីបន្ថែមទៀតអត់លោកគ្រូបាទអត់អីទេមីងនៅចាំតែថ្នាក់លើខ្ញុំគាត់មកពិនិត្យម្ដងទៀតតែប៉ុណ្ណោះមីងណែលោកគ្រូសាខ្ញុំត្រឹមត្រូវណាតាំងតែពីដើមមកនេះមិនដែលខ្ចីបុលលេខ2អ្នកណាទេឥឡូវមកខ្ចីលោកគ្រូអញ្ចឹងខ្ញុំដូចជាយូរខ្មាស់គេមិនដឹងអត់អីទេមីងហើយលោកគ្រូសូមលោកគ្រូកុំប្រាប់អ្នកណាឲ្យដឹងពីពួកខ្ញុំខ្ចីលុយនេះសោះលោកគ្រូបាទមិនអីទេមីងនេះជាទូនីតិសម្រាប់ខ្ញុំទៅហើយក្នុងការរក្សាព័ត៌មានសម្ងាត់សម្រាប់អតិថិជនបើមិនមានអ្វីចាំបាច់ខ្ញុំមិនបង្ហាញចេញមកនោះទេមីងអូយខ្ញុំអរគុណហើយលោកគ្រូធូរចិត្តបន្តិចបាទអញ្ចឹងខ្ញុំសូមបញ្ជាក់អ្នកមីងម្ដងទៀតថាអ្នកមីងត្រូវការដើមទុនចំនួន1លានរៀលដើម្បីទិញទំនិញមកដាក់បន្ថែមហើយលោកពូគឺជាជាងធ្វើផ្ទះអ្នកមីងជាអ្នកធ្វើស្រែនឹងមានលក់អីវ៉ាន់ចាប់ហួយបន្តិចបន្តួចនៅមុខផ្ទះចាត្រូវហើយលោកគ្រូណែលោកគ្រូហួយលុយហ្នឹងមើលទៅប្រហែលជាអាចបានមុនចូលឆ្នាំដែរទេលោកគ្រូបាទបានណាមីងពីព្រោះយូរបំផុតប្រហែលជា3ថ្ងៃតែប៉ុណ្ណោះអ្នកមីងនឹងទទួលបានលុយនឹងហើយអ្នកមីងប្រញាប់លុយខ្លាំងមែនទេអ្នកមីងអូគឺមីងចង់ទិញអីវ៉ាន់ដាក់បន្ថែមឲ្យទាន់រដូវបុណ្យចូលឆ្នាំណាលោកគ្រូព្រោះចូលឆ្នាំអញ្ចឹងលក់ដាច់ណាស់ម្នាក់បានឈប់សម្រាកមកពីគ្រប់ទីកន្លែងដើម្បីជួបជុំគ្រួសារបាទអ្នកមីងកុំបារម្ភអីចាំខ្ញុំជួយប្រញាប់ឲ្យអ្នកមីងចាអរគុណហើយលោកគ្រូអញ្ចឹងអ្នកមីងខ្ញុំសូមជម្រាបលាអ្នកមីងសិនហើយអ្នកមីងចាលោកគ្រូថ្ងៃដែរហើយចឹងខ្ញុំគិតទៅហូបទៅផ្សារទិញម្ហូបទុកគ្រាន់ស្លស្លុកហូបសិនម៉ែ
អូយមិញមកដល់ផ្សារនេះអេត្រីខ្ញុំថ្ងៃនឹងស្រស់ណាស់មិញអើយជួយទិញ1គីឡូ2គីឡូយកទៅផ្ទះទៅមិញអូមិញណែជួយទិញត្រីខ្ញុំ1គីឡូ2គីឡូមកមិញអើយណែស្រស់ដល់ហើយណែខ្ញុំត្រីល្អទៀតហើយមិញមើលមកណាមើលអាក្បាត្រីមួយនេះ1គីឡូប៉ុន្មានតាមិញអាហ្នឹង15000មិញថ្លៃម៉េះនេះ13000បានហើយមិញអើយណែអត់កាត់ថ្លៃទេមិញ1គីឡូ14000យកទៅស្លមកជូរក្បាលត្រីស្លឹក7ឆ្ងាញ់ណាមិញវាឆ្ងាញ់ហើយតែណែមិញបើមិញយកខ្ញុំធ្វើឲ្យស្អាតឲ្យនេះតែមកល្អតែហ្មងមិញអញ្ចឹងក្លឹងអាតូចនេះឲ្យខ្ញុំមួយមើលអូមិញចាំមកផ្លែអញ្ចឹងណែចាំខ្ញុំក្លឹងឲ្យណាអានេះកន្លះគីឡូចាស់ខ្វះតែបន្តិចទេ6ខាំតែខ្ញុំគិតតែកន្លះគីឡូបានហើយមិញអើយណែចាំបន្តិចទៀតខ្ញុំនឹងធ្វើឲ្យស្អាតឲ្យមិញណាចាអញ្ចឹងខ្ញុំចាំយកមើលធ្វើឲ្យស្អាតផងពោះវាអីនឹងវះឲ្យល្អផងណាបាទមិនភ័យទេមិញអើយធានាមកស្អាតជូនណែម៉ែឃើញណែមកណែជើងវាគូប្រាប់មួយចោះមួយអីអានេះខ្ញុំឮគេថានេះកពើប្រពន្ធអានទឹកសៅនឹងជាពាក់លុយគេឲ្យវ៉ាន់កហើយហើយនិយាយមែនអីអ្នកមែនតើពុតមែនណាខ្ញុំឃើញហើយគ្រូខាងអង្គការមកទានលុយទឹកល្ងាចជីចប់ជីដើមចាំសឹកមកផ្ទះវាអស់អូយអញ្ចឹងផងនេះឃើញលុយចាយពេញដៃណាពិតជាមុខខាក់ណាជិះប៉ះគេមែនតំងហើយឃើញរឹកហំពួនហើយស្មានតែគ្រាន់បើតាមពិតជាពាក់លុយគេសោះហ្នឹងសង្ស័យតែបន្តិចទៀតណាអស់ផ្ទះអស់ដីនៅទេខ្ញុំជាអ្នកភូមិផងបងជាមួយគ្នាចាហេតុអីក៏និយាយខ្វក់ពីគ្នាយ៉ាងនេះហើយបាក់មែនបែនបាទមិញត្រីឬហើយមិញចាហើយអស់ប្រហែលដែរទៅបាទ7000មិញណែនេះលុយណាបាទអរគុណមិញគ្រប់ហើយណាអត់មានជាពាក់ទេបាទអរគុណហើយមិញណែថ្ងៃក្រោយកុំភ្លេចមកជួយទិញទៀតផងណាមិញណាអូត្រីស្រស់បងប្អូនទិញត្រីទេបងបងទិញត្រីទេបាទត្រីស្រស់ល្អនេះតើប្អូនពៅពិតជាពាក់លុយគេដល់ថ្នាក់នឹងមែនអីអញ្ចឹងតើខ្ញុំគួរតែនៅបន្តខ្ចីលុយនេះឬក៏យ៉ាងណាមិនកើតទេខ្ញុំបើនៅតែគិតបែបនេះគឺមិនកើតទេខ្ញុំត្រូវតែទៅសួរប្អូនពៅសិនទៅបានបើអើយបើនៅផ្ទះទេហ្នឹងចាអូយអ្នកណាគេចេះអូបងផឹមហើយខ្យល់អីបក់បងមកដល់ហ្នឹងអូគឺបងដើរកាត់នេះក៏ឈៀងចូលមកលេងមួយផ្លែតទៅអូអញ្ចឹងទេហើយសុខសប្បាយទេហ៎សុខតាបងអញ្ជើញអង្គុយលេងសិនណាបងណាហើយមើលខ្ញុំទៅយកទឹកយកអីឲ្យបងភាសាអរគុណហើយពៅនេះបងអញ្ជើញភាសាទឹកឲ្យបាត់ហត់បាត់អីសិនទៅអរគុណហើយណាពៅអូចេះមុំមកដល់ល្មមបងផឹមបងឯងអង្គុយលេងក្នុងនឹងសិនហើយខ្ញុំទៅយកលុយគេមកផ្លែតចាមអីទេហើយពៅទៅជួបគេមានការអីហ្នឹងណាហើយពៅហួចលុយអីគេហ្នឹងឯងធ្វើជាមេតុងទីនគេមែនហាពៅអូមេតុងទីនស្អីបងនេះគឺចេះមុំហ្នឹងគាត់យកលុយផ្ញើខ្ញុំទុកឲ្យបងឲ្យលោកគ្រូខាងអង្គការហ្នឹងណាបងលុយសម្រាប់បងឲ្យលោកគ្រូបើបងអាចសុំសួរប្អូនរឿងមួយបានអត់ហ្នឹងចាំមានតែស្អីបងឆ្ងល់អីចាប់សួរមកហើយបើសិនជាមិនពិតសូមពើកុំខឹងបងណាចាមិនអីទេបងមិនអីទេបងឮគេថាពើជាពាក់លុយគេច្រើនណាស់ហើយមួយថ្ងៃឃើញតែបុគ្គលិកគេនឹងមកទាលុយមិនលួសពេលសោះតើនេះវាជាការពិតដែរឬអត់ហាពើអូអ្នកណាគេថាបងវាមិនពិតទេអូប្រហែលជាគេអាសាឃើញលោកគ្រូចេញចូលផ្ទះខ្ញុំហើយមកទៅបើមិនពិតអញ្ចឹងតើយ៉ាងម៉េចវិញទៅណោះ
រឿងរ៉ាវគឺអញ្ចេះណាបងអូយ៉ាងម៉េចគឺខ្ញុំណាពិតជាបានខ្ចីលុយពីលោកគ្រូមែនខ្ញុំខ្ចីយកមកបង្ហើជាក្រានបាយនេះអាចក្រានខាងក្រោយហ្នឹងបងតាពីកន្លះឆ្នាំមុនអញ្ចឹងទេហើយចាតែខ្ញុំណាបានសងផ្ដាច់ទៅលោកគ្រូអស់ហើយកាលដែលលោកគ្រូគាត់ចេះតែចិញ្ចោនេះគឺមកពីលោកគ្រូឃើញខ្ញុំហ្នឹងមានការទទួលខុសត្រូវបងលុយណាក៏ទៀងទាត់នឹងមានភាពស្មោះត្រង់ទៀតចឹងហើយបានជាលោកគ្រូនោះក៏សុំឲ្យខ្ញុំហ្នឹងធ្វើជាដេឡាជួយប្រមូលលុយក្នុងភូមិឲ្យគាត់អញ្ចឹងទេហើយចាហើយគាត់ហ្នឹងបានសុំផ្ទះរបស់ខ្ញុំហ្នឹងធ្វើជាទីស្នាក់ការប្រមូលប្រាក់ដើម្បីជួយសម្រួលដល់បងប្អូនយើងនេះដែលគាត់នៅឆ្ងាយពីទីស្នាក់ការរបស់លោកគ្រូនៅខេត្តអញ្ចឹងបានជាឃើញលោកគ្រូចេញចូលគេថាពើជាពាក់លុយគេទៅវិញហើយធូរចិត្តបន្តិចខ្ញុំមិនក៏បងដកដង្ហើមធំអញ្ចឹងខ្ញុំមើលទៅបងមកថ្ងៃនេះដូចជាមិនមែនមានរឿងតែប៉ុណ្ណឹងទេពិតមែនទេបងពិតជាអ្នកឯងមិនចិត្តមែនពើតាមពិតទៅបងកំពុងតែខ្វាយខ្វល់ចិត្តខ្លាំងណាស់ពីរឿងខ្ចីលុយនឹងណាមិនដឹងថាការសម្រេចចិត្តខ្ចីលុយរបស់បងនឹងវាត្រូវឬក៏ខុសនោះទេចាវាពិតជាមិនមានអ្វីខុសឆ្គងទេបងប្រសិនបើបងខ្ចីយកលុយទៅមានគោលដៅច្បាស់លាស់មិនអោយហួសពីលទ្ធភាពមិនខ្ចីពីលោកគ្រូនេះទៅសងលោកគ្រូនោះឬក៏អ្នកចងការឯកជនចាខ្ចីយកមកស៊ីដើម្បីបង្កើនចំណូលនោះវាមិនខុសទេបងហើយក៏មិនធ្វើឲ្យបងអន្តរាយដែរបងមិនមែនយកលុយមកហឺហាឬលេងល្បែងឯណាមែនទេបងចាត្រូវហើយពៅចាខ្ញុំមកស្គាល់ចរិតបងច្បាស់ណាស់ថាបងមិនមែនជាមនុស្សប្រភេទនេះនោះទេបងនេះចេះតែបារម្ភខ្លាចគ្មានសមត្ថភាពសងទៅលោកគ្រូវិញនឹងខ្លាចប៉ះពាល់ដល់កិត្តិយសគ្រួសារបងម្យ៉ាងបងក៏ធ្លាប់ឮរឿងមិនល្អខ្លះពីការខ្ចីប្រាក់នេះដែរចាការបារម្ភរបស់បងគឺពិតជាត្រឹមត្រូវណាស់ចឹងហើយដើម្បីជៀសវាងនៅបញ្ហាទាំងអស់នេះបងចាំបាច់ត្រូវតែផ្ដល់តែព័ត៌មានណាដែលពិតតែប៉ុណ្ណោះនៅពេលស្នើសុំខ្ចីប្រាក់បងមិនត្រូវបំភ្លើសឬបំផោងព័ត៌មានចំណូលចំណាយរបស់បងដែលព្រោះតែខ្លាចមិនបានលុយតាមចំនួនដែលបងចង់បាននោះទេបងត្រូវចេះគ្រប់គ្រងការចាយវាយរបស់បងនិងគ្រួសារឲ្យបានច្បាស់លាស់ជាងមុនចាម្យ៉ាងទៀតណាបងមនុស្សភាគច្រើនណាច្រើនតែគិតថាការខ្ចីលុយគេនោះវាគឺជារឿងអាម៉ាស់បាក់មុខខ្លាចគេសើចខ្លាចគេរិះគន់តែការពិតវាគ្មានអីត្រូវខ្មាស់ទេការពិតលុយដែលខ្ចីគេក៏ដូចជាលុយរបស់យើងដែរព្រោះយើងមិនបានទៅសុំគេទេទេមែនទេបងចាត្រូវហើយពៅវាដូចតែលុយយើងសំដែរនឹងក៏គ្រាន់តែយើងនឹងយកមកចាយមុនបន្ទាប់មកទើបយើងបង់សងទៅគេវិញតិចដងទៅតាមដំណាក់កាលតែប៉ុណ្ណឹងមែនហើយនៅតែជាលុយយើងដដែលនឹងគ្រាន់តែយើងយកមកចាយមុនប៉ុណ្ណោះម្យ៉ាងបងយកមកពង្រីកមុខរបររបស់បងឲ្យកាន់តែរីកចម្រើនជាងមុនធ្វើឲ្យជីវភាពគ្រួសាររបស់បងនេះគឺវាល្អប្រសើរអញ្ចឹងបងមានរឿងអីគួរឲ្យខ្មាស់ចាពិតមែនហើយបងហើយក៏មិនមានអីគួរឲ្យបារម្ភដែរចាប៉ានីងគឺបងលែងគិតទៀតហើយណាពៅចាបងឯងគិតអញ្ចឹងគឺត្រឹមត្រូវហើយបងពៅបងអរគុណហើយណាដែលបានពន្យល់បងពេលនេះបងយល់ហើយចាមិនបាច់គុណស្រ័យអីទេបងយើងសិតតែជាញាតិមិត្តចិត្តខាងគ្នាទេហើយបងក៏លែងបារម្ភទៀតដែរបារម្ភទៅស្អីបងចាអរគុណពៅអាឡែងតែនិយាយចាពៅអើយម៉ោងដល់បាយទឹកកូនល្មមបងគិតសុំលាពៅទៅសិនហើយណាចាបងហ្នឹងហើយសង្ឃឹមថ្ងៃក្រោយបងឯងអាសាមកលេងខ្ញុំផងបងណាចាមិនអីទេពៅល
លុយរបស់គេមែនតែបានចំណេះហើយថានឹងបានរង្វាន់ទៀតសូមទូរស័ព្ទមកលេខ017 999 126 070 99 10 25 097 61 53 999នៅក្នុងកម្មវិធីជីវិតនិងលុយរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យវេលាម៉ោង 12 ដល់ម៉ោង 1 ថ្ងៃត្រង់នៅក្នុងស្ថានីយ៍វិទ្យុទន្លេ FM 102.5 MHz ដើម្បីធ្វើឲ្យជីវិតកាន់តែប្រសើរឡើងចាសូមស្វាគមន៍មកកាន់កម្មវិធីជីវិតនឹងលុយវគ្គទី2ចាបើអើយបើដល់ម៉ោងហើយបើចាបងប្អូនយើងត្រៀមបិចត្រៀមកណ្ដាស់ហើយនៅជិតដល់ម៉ោងឆ្លើយសំណួរហើយចាឲ្យឃើញថាវាគ្មិនរបស់យើងមិនបានជ្រួញចើមហើយស្ដាប់រឿងហើយដូចយើងជ្រួញចើមអញ្ចឹងតែជ្រួញចើមហ្នឹងគឺដោយសារមានពេលតិចពេកអញ្ចឹងអាចបញ្យល់អតិថិជនបានតែបន្តិចនឹងចប់បាត់ទៅហើយចាហើយឥឡូវនេះដោយសារតែមុននេះគឺយើងបានបង្ហាញរឿងខ្លីរបស់យើងរួចបង្ហាញហើយចំណងជើងនៃរឿងខ្លីហ្នឹងគឺមានចំណងយើងថាហេតុអ្វីយើងខ្ចីប្រាក់ហេតុអ្វីយើងខ្ចីប្រាក់ហេតុអីក៏យើងត្រូវខ្ចីប្រាក់ហើយមុននឹងខ្ចីប្រាក់តើយើងគួរសង្កេតទៅលើចំណុចអីគេខ្លះគិតទៅលើអ្វីខ្លះចាហើយឥឡូវនេះដោយសារតែយើងនឹងពិភាក្សាលំអិតតកតងជាមួយនឹងគោលការណ៍ទី3ស្ដីអំពីតម្លាភាពចាដូច្នេះនេះខ្ញុំសូមអនុញ្ញាតឲ្យវាគ្មិនកិត្តិយសរបស់យើងនឹងធ្វើការបកស្រាយតើនៅត្រង់ចំណុចតម្លាភាពចំណុចគោលការណ៍ទី3នេះតើវាមានអត្ថន័យយ៉ាងណានៅពេលដែលយើងទៅអនុវត្តផ្ទាល់មិនថាតែខាងប្រាក់កម្ចីទេប៉ុន្តែដូចជាសេវាកម្មផ្សេងៗការផ្ទេរប្រាក់ឬក៏ការដាក់ប្រាក់បញ្ញើអីផ្សេងៗណាតើត្រង់ចំណុចតម្លាភាពនឹងមានន័យយ៉ាងម៉េចដែរចាបាទសូមអរគុណដោយសារតែមានពេលខ្លីខ្ញុំបានសូមចូលទៅដល់ចំណុចទី3នឹងតែម្ដងគឺតកតងជាមួយនឹងតម្លាភាពចាតម្លាភាពនេះគឺគេសំដៅទៅលើការតម្លាភាពទៅលើព័ត៌មានមានន័យថាទាំងស្ថាប័នទាំងអតិថិជនផ្ទាល់គឺត្រូវតែផ្ដល់ព័ត៌មានឲ្យជាក់លាក់ទៅគ្នាសម្រាប់គ្នាទៅវិញទៅមកចា៎ឧទាហរណ៍ដូចជាស្ថាប័នគាត់ឲ្យអតិថិជនខ្ចីផលិតផលកម្ចីគាត់តែងតែមានផលិតផលកម្ចីច្រើនផ្សេងពីគ្នាអញ្ចឹងគាត់ត្រូវប្រាប់ព័ត៌មានពីកម្ចីនោះប្រភេទកម្ចីនីមួយៗទៅដល់អតិថិជនទាំងឲ្យបានច្បាស់លាស់ទាំងអត្រាការប្រាក់ទាំងថ្លៃនិងរយៈពេលទាំងផលិតផលលក្ខណៈរបស់ផលិតផលផ្សេងៗពីគ្នាអីចឹងឲ្យគាត់ឲ្យអតិថិជនហ្នឹងគឺបានដឹងឲ្យច្បាស់នៅពេលដែលអតិថិជនបានដឹងច្បាស់ពីផលិតផលទាំងអស់ហ្នឹងអញ្ចឹងគាត់អាចធ្វើការសម្រេចចិត្តគាត់ធ្វើការពិចារណាហើយគាត់ធ្វើការសម្រេចចិត្តថាតើផលិតផលមួយណាដែលត្រូវជាមួយនឹងគាត់អញ្ចឹងនៅពេលដែលមានបញ្ហាអ្វីមួយកើតឡើងគឺគាត់ជាអ្នកទទួលខុសត្រូវលើខ្លួនគាត់មានន័យថាបើសិនជាឧទាហរណ៍ថាស្ថាប័នណាមួយដែលឲ្យខ្ចីលុយអតិថិជនប៉ុន្តែគាត់អត់បានប្រាប់ព័ត៌មានហ្នឹងទៅដល់អតិថិជនច្បាស់លាស់ទេឧទាហរណ៍ថាគាត់អតិថិជនសុំខ្ចី1លានជាក់ស្ដែងគឺគេកាត់ថ្លៃសេវាកម្ម 5,000 រៀលប៉ុន្តែស្ថាប័នអត់បានប្រាប់ថ្លៃកាត់ហ្នឹងទៅដល់អតិថិជនទេមានន័យថាអតិថិជនសុំខ្ចី1លានអញ្ចឹងគាត់អត់បានប្រាប់ថាថ្លៃកាត់ហ្នឹងទេដល់ថ្ងៃដែលយកលុយទៅឲ្យដកចេញ 5,000 មកអញ្ចឹងទៅដកចេញ 5,000 បាត់ចាអតិថិជនទៅដល់គាត់បានទទួលតែ 995,000 ចាបាត់ 5,000 ទៅណាបាត់ 5,000 ទៅណាអតិថិជនគាត់ថាគាត់អត់ដឹងស្អីផងគាត់អត់ដឹងផងមិនបាត់លុយទៅណាអញ្ចឹងគាត់បន្ទោសស្ថាប័នថាស្ថាប័នបោកគាត់អញ្ចឹងធ្វើឲ្យស្ថាប័នហ្នឹងគាត់មិនពេញចិត្តទៅស្ថាប័នហើយវាឈ្មោះអត់ល្អទៀតមានកេរ្តិ៍ឈ្មោះអត់ល្អហើយវាងាយនឹងបាត់បង់អតិថិជនបាទអញ្ចឹងអារឿងព័ត៌មានហ្នឹងគឺត្រូវតែបើកចំហទៅដល់អតិថិជនទាំងអស់ហើយឲ្យឱកាសអតិថិជនក្នុងការសួរថាតើគាត់មានឆ្ងល់កន្លែងណាតាក់ទងជាមួយនឹងផលិតផលនិងសេវាកម្មអីផ្សេងៗហ្នឹងគឺត្រូវតែបើកឲ្យអតិថិជនសួរទាំងអស់ហើយផ្ដល់ពេលណាមួយសមស្របដើម្បីអតិថិជនពិចារណាមិនមែនទៅដល់គ្រាន់តែប្រាប់គាត់ថាផលិតផលរបស់ខ្ញុំមានចំណុចនេះចំណុច1 2 3 4 5ចាអត់មានឲ្យពេលគាត់ពិចារណាដើម្បីគាត់សម្រេចចិត្តទេអញ្ចឹងធ្វើយ៉ាងណាគឺត្រូវទុកពេលឲ្យគាត់ពិចារណាចាហើយចំណុចទី3ហ្នឹងដែរមិនមែនសម្រាប់តែអនុវត្តទៅលើស្ថាប័នទេចាគឺអតិថិជនក៏គាត់ត្រូវតែមានទំនួលខុសត្រូវដែរមានន័យថាទន្ទឹមនឹងពេលដែលស្ថាប័នគាត់បានបើកបង្ហាញព័ត៌មានទៅដល់អតិថិជនហើយនោះអតិថិជនហ្នឹងគឺត្រូវតែប្រាប់ព័ត៌មានជាក់លាក់ព័ត៌មានជាក់ស្ដែងរបស់ខ្លួនឯងដោយមិនបំប៉ោងព័ត៌មានឬក៏ប្រាប់ព័ត៌មានខ្វះខាតអីទៅដល់ស្ថាប័នចា៎ព្រោះមានអតិថិជនមួយចំនួនគាត់ប្រាប់គាត់ឧទាហរណ៍ថាគាត់រលុយបានតែមួយខែគាត់រលុយបានតែ$100ឬក៏40,000ទេចា៎ប៉ុន្តែដោយសារតែគាត់ចង់បាន
កម្ចីនោះច្រើនអញ្ចឹងគាត់ទៅប្រាប់ស្ថាប័ននោះថាគាត់រកបានមួយខែដល់ទៅ 80,000 រៀលអញ្ចឹងវាធ្វើឲ្យព័ត៌មាននឹងប៉ោងឡើងពេលដែលព័ត៌មានប៉ោងឡើងគុណនឹង2នឹងអញ្ចឹងធ្វើឲ្យស្ថាប័នវាតម្លៃខុសពេលដែលស្ថាប័នវាតម្លៃខុសគាត់ក៏ដាក់កម្ចីឲ្យកាន់តែច្រើនចា៎បាទអញ្ចឹងធ្វើឲ្យហួសសមត្ថភាពសងអញ្ចឹងវាតាក់ទងទៅនឹងចំណុចទី2វិញទៀតដែរចា៎ថាបំណុលពាន់កបាទអញ្ចឹងតាមពិតទៅចំណុចទី3នេះសំខាន់មែនទែនជាពិសេសគឺតាក់ទងជាមួយតម្លាភាពគេហៅថាការផ្ដល់ព័ត៌មានដែលពិតប្រាកដត្រឹមត្រូវជាក់លាក់មិនថាតែអតិថិជនទេដែលត្រូវបង្ហាញព័ត៌មានទៅដល់ស្ថាប័នតែស្ថាប័នដូចគ្នានឹងក៏ត្រូវតែបង្ហាញព័ត៌មានលម្អិតទាំងអស់តាក់ទងមួយសេវាកម្មផលិតផលអត្រាការប្រាក់ផ្សេងៗហ្នឹងទៅឲ្យអតិថិជនដូចគ្នាដែរជាពិសេសអាចពេលខ្លះជួយគណនាអត្រាការប្រាក់អតិថិជននេះមែនទេគឺយើងត្រូវជួយអតិថិជន 1% អញ្ចឹងទៅយើងជួយគុណឲ្យគាត់ថាឥឡូវ1លានបើសិនជាអត្រាការប្រាក់មួយខែ 3.5% ឬក៏2. ប្រមាណ%អញ្ចឹងណាអញ្ចឹងយើងត្រូវគុណឲ្យគាត់មើលថាឥឡូវគុណទៅចេញជាទឹកលុយប្រមាណចាគាត់ទៅសងត្រឡប់មកចាមួយទៀតវិធីសាស្ត្រនៃការផ្ដល់ព័ត៌មានហ្នឹងគឺយើងត្រូវតែបែងចែកទៀតមានន័យថាឲ្យកាន់តែច្បាស់ប្រើពាក្យនៅក្នុងដែលប្រជាជនគាត់ស្ដាប់បានមិនមែនប្រើពាក្យគេហៅថាពាក្យបច្ចេកទេសដែលនៅក្នុងកម្ចីមួយចំនួនគេប្រើពាក្យបច្ចេកទេសអញ្ចឹងអតិថិជនគាត់អត់ដឹងទេគាត់ចូលលក្ខណៈភាសាខ្មែរមិនដែលយល់បាទដល់អញ្ចឹងគឺយើងត្រូវប្រើពាក្យឲ្យកាន់តែច្បាស់ដែលគាត់អាចស្ដាប់បានបាទសាមញ្ញហើយមួយទៀតបើសិនជាកាន់តែច្បាស់ទៅទៀតឧទាហរណ៍អតិថិជននឹងគាត់គាត់ថ្លង់ឬមួយក៏គាត់ងងឹតភ្នែកអញ្ចឹងគាត់មើលអត់ឃើញអញ្ចឹងយើងត្រូវមានវិធីសាស្ត្រណាផ្សេងទៀតដើម្បីឲ្យគាត់យល់លក្ខខណ្ឌទាំងអស់ហ្នឹងចា៎បាទគឺយើងត្រូវធ្វើជាគាត់យើងអានឲ្យគាត់ស្ដាប់ឬមួយក៏មានវិធីសាស្ត្រណាមួយទៀតដែលធ្វើជាកាយវិការឬមួយក៏អីផ្សេងទៀតដែលធ្វើឲ្យគាត់យល់បើសិនជាគាត់អាចចេះអក្សរយើងអាចសរសេរគាត់មើលបាននៅក្នុងករណីខ្លងអញ្ចឹងណាយើងអាចសរសេរគាត់មើលមែនទេចាហើយចុះបើសិនជាគាត់មើលអត់ឃើញធ្វើម៉េចទៅអូស្ដាប់បានទេស្ដាប់បានចាហើយបើសិនជាគាត់គាត់មើលគាត់ស្ដាប់អត់បានយើងអាចធ្វើជាកាយវិការឬមួយក៏មានវិធីសាស្ត្រសរសេរឬក៏ផ្សេងទៀតចាហើយមួយទៀតឧទាហរណ៍ដូចជាជនជាតិភាគតិចចាភាសារបស់គាត់ជួនកាលនិយាយទៅមកអីជាមួយនឹងយើងទៅយើងអីយើងស្ដាប់អត់បានទេចាហើយធ្វើមិនទៅអញ្ចឹងធ្វើយ៉ាងម៉េចគឺយើងត្រូវរកអ្នកដែលស្ដាប់បានទៅបញ្យល់គាត់បាទយើងមិនមែនថាដោយសារតែគាត់ស្ដាប់អត់បានអញ្ចឹងស្ដាប់គ្នាអត់បានអញ្ចឹងត្រូវគ្នាផ្ដិតដៃយកលុយទៅបាត់ដិតមេដៃមេអីទៅហើយយកលុយទៅបានហើយចាំដល់ថ្ងៃសងមកគឺអត់ទេបាទចាអញ្ចឹងបានស្ថាប័នមួយគេខំបោះជាខិតបានផ្សព្វផ្សាយផងដើម្បីជូនព័ត៌មានទៅដល់អតិថិជនទាំងអស់ហ្នឹងបាទចាជាការប៉ិនណាក៏ទៅចំណុចហ្នឹងគឺជាចំណុចនៃការសម្រេចចិត្តរវាងមិនថាតែអតិថិជននិងស្ថាប័នទេអតិថិជនសម្រេចចិត្តក្នុងការទទួលប្រាក់កម្ចីហើយស្ថាប័នក៏សម្រេចចិត្តក្នុងការផ្ដល់កម្ចីដែរក្នុងករណីដែលគាត់ផ្ដល់ព័ត៌មានឲ្យជាក់លាក់អញ្ចឹងទៅស្ថាប័នធ្វើការវិលំឡៃទៅលើគាត់ទៅថាគាត់សមបាច់នឹងទទួលឲ្យបានកម្ចីពីស្ថាប័នហើយចាអញ្ចឹងចំណុចនេះគឺសំខាន់មែនមួយទៀតនោះការដែលខាងស្ថាប័នគាត់ទទួលយកព័ត៌មានត្រូវការព័ត៌មានត្រឹមត្រូវពីខាងអតិថិជនហ្នឹងគឺដោយសារគាត់អត់ចង់ឲ្យអតិថិជនជួបបញ្ហាឬបំណុលវណ្ឌកប៉ុន្តែពេលខ្លះវាអាចអតិថិជនគាត់អាចគិតក្នុងផ្លូវម្យ៉ាងទៀតថាជួនកាលគាត់កុនលុយអញ្ចឹងគាត់ត្រូវការលុយនឹងចាំបាច់ហើយអញ្ចឹងបើសិនជាគាត់មិនបំផោងទេគាត់មិនអាចបានចំនួនទឹកប្រាក់ដែលគាត់ចង់បាននឹងបានទេត្រូវតែញ៉ាំនេះប៉ុន្តែបើសិនជាគាត់ប្រើវិធីសាស្ត្រហ្នឹងគឺអ្នកដែលលំបាកគឺហ្នឹងហើយអ្នកដែលពិបាកខ្លាំងជាងគេគឺខ្លួនគាត់នៅពេលក្រោយនឹងតែម្ដងព្រោះធម្មតាស្ថាប័នគាត់កាលណាបើប្រាប់មកអញ្ចឹងឯងគាត់ត្រូវការគុណគូអញ្ចឹងណាតាមក្បួនវិជាគុណនៃគាត់អញ្ចឹងចំនួនប៉ុណ្ណឹងគាត់អាចយកបានប៉ុណ្ណេះអញ្ចឹងគាត់ថាប៉ុណ្ណឹងវាស័ក្តិសមលទ្ធភាពរបស់គាត់ហើយមិនហួសហេតុពេកទេស្រាប់តែពេលយើងបំផោងទៅវាទៅជារឿងមួយធ្វើបាបខ្លួនឯងណាចាហ្នឹងហើយហើយចំណុចនេះដែរក៏វាមានសារៈសំខាន់ដែរសម្រាប់ទំនាក់ទំនងរវាងស្ថាប័នហើយនិងបុគ្គលិកមិនមែនបុគ្គលិកទេគឺអតិថិជនធម្មតាយើងដឹងហើយថាឧទាហរណ៍ថាយើងជាមិត្តភក្តិនឹងគ្នាទៅចោះថាបើសិនជាយើងដឹងព័ត៌មានពីគ្នាទៅវិញទៅមកច្បាស់លាស់ហើយពិតប្រាកដយើងមិនបានកុហកគ្នាមិនបានពោគ្នាអីគឺមានភាពកាន់តែស្និទ្ធស្នាលមានភាពកាន់តែស្និទ្ធស្នាលមានភាពស្មោះត្រង់នឹងគ្នាទៅវិញទៅមកចាសូមអរគុណដល់វាគ្មិនកិត្តិយសរបស់យើងដែលបានពន្យល់អំពីចំណុចទី3តើតងជាដំណាភាពនៅក្នុងគោលការណ៍ទាំង7របស់ Christian Micro ហិរញ្ញវត្ថុចាឥឡូវនេះបងអូពេបើប្រព័ន្ធទូរស័ព្ទរបស់យើងហើយឬនៅចាហើយកញ្ញានេះត្រៀមហើយនៅហើយវាគ្មិនកិត្តិយសរបស់យើងសូមត្រៀមដើម្បីដាក់បន្ទុកផងដែរថាតើអ្នកណាដែលឆ្លាតជាងគេហើយឆ្លើយត្រូវសំណួរនៅថ្ងៃនេះចាឥឡូវនេះសូមទទួលទូរស័ព្ទពីប្រិមិត្តរបស់យើងចាអាឡូជំរាបសួរចាជំរាបសួរបងចាអញ្ចឹងខំផ្ចាំងណាដែរបង
ចាសូមអញ្ញាតស្គាល់ឈ្មោះបងចាឈ្មោះអីដែរបងស្ដាប់អត់ឮបងអូពេខ្ញុំស្ដាប់អត់សូវបានទេសូមបងជួយសេរីតិចមកអាឡូបងប្រុសសូមអនុញ្ញាតម្ដងទៀតណាដោយសារតែយើងរៀងពិបាកស្ដាប់បងបន្តិចមិញបាទខ្ញុំជួយសរនបងចាបងសរនចាកាត់ឈ្មោះទុកមួយបងសរននៃខំមកពីខាងណាដែរភ្នំពេញភ្នំពេញប៉ុនម្ដុំណាមកចិត្តជួយចំតង់អូចិត្តគ្នាដែរបងងៀងកងពួកខ្ញុំចាហើយត្រៀមខ្លួនរួចហើយនៅបងនៅឆ្លើយនឹងសំណួររបស់កម្មវិធីត្រៀមហើយបងចាណាចាអញ្ចឹងបើសិនជាត្រៀមហើយនាងខ្ញុំសូមប្រកាសសំណួរតែម្ដងចាសំណួររបស់យើងគឺសូមឲ្យបងពន្យល់ពីចំណុចទី3តាក់ទងជាមួយនឹងតម្លាភាពតើតម្លាភាពមានអត្ថន័យយ៉ាងណាចាបាទតម្លាភាពបើយើងនិយាយទៅគឺគឺជាការផ្ដល់ព័ត៌មានមួយដែលពិតប្រាកដជាក់លាក់និងស្មោះត្រង់បងចាការផ្ដល់ព័ត៌មានជាក់លាក់ពិតប្រាកដនិងស្មោះត្រង់ទៀតចានៅស្ថាប័នចាបងអាចរកឧទាហរណ៍ឬក៏ស្អីបន្តិចដើម្បីជាការបញ្យល់បន្ថែមបានទេបងដើម្បីច្បាស់ណាកាន់តែអែមណាយល់បានច្រើនត្រូវច្រើនបានបន្ទុកច្រើនចាសម្រាប់ភាពនេះលើកដល់មកនេះព័ត៌មានពិតប្រាកដដូចលោកគ្រូវេកមិនលើកខាងដើមនេះយើងមិនកាខែមួយខែតែតែមិនចាយើងប្រាប់ទៅមន្ត្រីអនុទានចាហ្នឹងថាយើងមិនទទួលបាន80,000ឬក៏90,000អាហ្នឹងវាអត់មានតម្លាភាពទេយើងផ្ដល់ព័ត៌មានទៅគេមិនពិតហើយមិនស្មោះត្រង់ចំពោះគេដែរហើយដូចលោកគ្រូបានលើកឡើងពីដើមថាសំខាន់នៃបុគ្គលិកដែលផ្ដល់ព័ត៌មានគឺបើសិនជាគាត់ផ្ដល់ព័ត៌មានដោយពិតប្រាកដគឺផ្ដល់ដំណងគឺមិនធ្វើឲ្យគាត់នឹងមានបញ្ហាជាមួយនឹងស្ថាប័នដែលគាត់ត្រូវចៃលុយហ្នឹងនេះជាបញ្ហាដំបូងពីព្រោះខ្លាចដល់ចូលដល់ចំណុចទី2ដែលលោកគ្រូនេះមិញហ្នឹងគឺថាការត្រៀមវ៉ាន់កណាចាហើយសូមរំខានបងសរនបន្តិចទៅមើលថាបងទូរស័ព្ទចង់និយាយថាស្ដាប់កម្មវិធីហ្នឹងប្រហែលដងហើយបងខ្ញុំស្ដាប់រហូតដែរតែនៅពេលដែលខ្ញុំទៅខេត្តទៅអត់បានស្ដាប់ចាព្រោះអញ្ចឹងអត់ទេអញ្ចឹងបានខ្ញុំស្ដាប់សម្ដីទៅខ្ញុំដឹងស្ដាប់សម្ដីទៅដឹងថាគាត់ប្រហែលជាស្ដាប់ញឹកញាប់ពីកម្មវិធីរបស់យើងណាស្ដាប់ទៅយើងជំនាញចាអញ្ចឹងអរគុណច្រើនបងសរនដែលបានចំណាយពេលវេលាឆ្លើយសំណួរនៅថ្ងៃនេះណាហើយនៅចុងកម្មវិធីនេះខ្ញុំនឹងប្រកាសអ្នកដែលឈ្នះរង្វាន់ពិតប្រាកដចាអរគុណជំរាបលាបងចាឥឡូវនេះយើងសូមអនុញ្ញាតទទួលទូរស័ព្ទរបស់ប្រិមិត្តរបស់យើងមួយរូបទៀតបើសិនជាមានបងអូពេមានទេមានមួយរូបទៀតមកប្រកួតមួយបងសរនណាចាំមើលតើជាបេក្ខជនឬក៏បេក្ខនារីចាអាឡូជំរាបសួរអាឡូជំរាបសួរបងអូយ៉ាជួបស្ត្រីជើងខ្លាំងមួយសូមអនុញ្ញាតស្គាល់ឈ្មោះផងខ្ញុំឈ្មោះ UE បង UE ណា UE ដូចជាធ្លាប់ទូរស័ព្ទចូលរួមមក UEអត់ធ្លាប់ផងបងអើសង្ស័យបងចាំសម្លេងខុសចា UE ខុសពីខាងណាដែរបងខុសពីម្ដុំបឹងសាឡាងទៅបងបឹងសាឡាងហ្នឹងហើយបឹងកេងកងបឹងសាឡាងចិត្តគ្នាណាចា UE បានស្ដាប់សំណួរពីកម្មវិធីយើងហើយឬនៅ UE បានស្ដាប់ហើយបងសំណួរតាក់ទងនឹងតម្លាភាពហ្នឹងឯងបងចាហ្នឹងហើយឥឡូវសុំបកស្រាយមកប្រែមកតាមស្ដាប់វាគ្មិនដែលគាត់បាននិយាយតម្លាភាពចង់ដំណើរទៅលើព័ត៌មានដែលខាងសំដៅទៅលើព័ត៌មានដែលគេផ្ដល់ឲ្យគ្នាទៅវិញទៅមកពិតប្រាកដនិងត្រឹមត្រូវចាផ្ដល់ឲ្យគ្នាទៅវិញទៅមកនឹងរវាងអ្នកណាហើយអ្នកណា UE សូមបញ្ជាក់តិចមកអូនរវាងអ្នកដែលឧទាហរណ៍ដែលខាងបងគាត់បាននិយាយខាងអនុទានប្រាក់គឺរវាងខាងស្ថាប័នអង្គភាពដែលខាងអនុទាននិងអ្នកទៅចៃប្រាក់អញ្ចឹងត្រូវតាមព័ត៌មានឲ្យគ្នាឲ្យបានត្រឹមត្រូវនិងច្បាស់លាស់ទៅព័ត៌មានរវាងពួកគាត់ទាំងពីរហ្នឹងមានតម្លាភាពរវាងគ្នានិងគ្នាចាគាត់អស់ហេយូអ៊ីអស់ហើយបងចាដូចស្ដាប់ទៅរឿងភ័យដែរប៉ុន្តែសរសើរថាក្លាហានចាអរគុណច្រើនយូអ៊ីអញ្ចឹងនៅចុងកម្មវិធីនេះខ្ញុំនឹងប្រកាសចម្លើយណាអរគុណយូអ៊ីចាហើយសង្ឃឹមថានឹងមានមួយរូបទៀតទេមើលទៅបងអូពេធ្វើមុខស្អុយស្អុយអញ្ចឹងថ្ងៃហ្នឹងបីអត់ញ៉ាំបាយទេអូពេដតើថ្ងៃហ្នឹង
មានមួយទៀតមករូបទៀតអាឡូជំរាបសួរអាឡូចាប្រហែលជាខាងនោះគាត់ស្ដាប់អត់បានគាត់អត់ដឹងថាចូលចាតែប៉ុតមិញយើងស្ដាប់គាត់បានចាឲ្យសូមអនុញ្ញាតប្រកាសលេខទូរស័ព្ទរបស់យើងម្ដងទៀតគេលោកប្រិយមិត្តរបស់យើងអ្នកខ្លះទៅគាត់អត់បានស្ដាប់ពីដើមកម្មវិធីអត់ដឹងលេខប្រហែលខ្លះទេអញ្ចឹងគឺប្រព័ន្ធទូរស័ព្ទរបស់យើងគឺមាន3ប្រព័ន្ធទី1គឺ017 999 126ចា07កូដ99 10កូដ25ចា097 61 53 999ចាអញ្ចឹងសម្រាប់3ប្រព័ន្ធនេះគឺអត់អស់លុយអស់កាក់អីទេណាបងប្អូនយើងសូមកុំខ្លាចអស់លុយអស់កាក់អីអត់អស់ទេចាមានមួយទៀតហើយបងមានប្រិយមិត្តមួយទៀតហើយអូជំរាបសួរចាជំរាបសួរបងចាជំរាបសួរសូមអនុញ្ញាតស្គាល់ឈ្មោះចាបងឈ្មោះស្រីម៉ៅបងស្រីម៉ៅចាឲ្យស្រីម៉ៅខកពីខាងណាដែរអូនចាអូនខកពីជ្រៃកោងទៅបងជ្រៃកោងនៅខាងណាវិញអូនជ្រៃកោងខេត្តណានៅជ្រៃកោងពេញយើងបងនៅពេញនឹងដែរអត់ស្គាល់ជ្រៃកោងអត់ស្គាល់កញ្ញានៀតនឹងបើខ្ញុំវិញក៏អត់ដឹងលោកគ្នាដែរក៏អត់ប្រាប់តែប៉ុន្តែមើលប្រិមិត្តកម្មវិធីយើងហ្មងហើយធ្លាប់ចូលរួមសិក្ខាសាលាជួបគ្នាទៀតអាយ៉ាហើយគាត់នេះចង់និយាយថាគឺជាអ្នកដែលតែងតែតាមដានស្ដាប់កម្មវិធីរបស់យើងហើយជីវិតគាត់ជាអ្នកពិបាកដែរតែឥឡូវរៀងគ្រាន់បែរមែនទេសៃម៉ៅជោគជ័យទេសៃម៉ៅហ្នឹងហើយក្តាប់ដើរបងហ្នឹងហើយហើយចិត្តមានមិនដឹងល្អទេចាហើយឥឡូវទេសៃម៉ៅបានស្ដាប់សំណួរពីដើមកម្មវិធីមកទេចាបានស្ដាប់ដែរបងចាឥឡូវសូមទេសៃម៉ៅបញ្ចេញវិជាគុណបន្តិចកុំឲ្យចាញ់បងយើងមុនណាចាតម្លាភាពបងចាតម្លាភាពបញ្យលនៃតម្លាភាពនៅក្នុងអត្ថន័យហ្នឹងណាចាតម្លាភាពតកតទៅនឹងព័ត៌មានទៅនឹងមន្ត្រីអនុទានហើយនឹងអ្នកផ្ទៃលុយបងគឺការផ្ដល់ព័ត៌មានឲ្យច្បាស់លាស់ចាមិនបំផោទៅលើព័ត៌មានដើម្បីចង់បានអនុទានច្រើនហើយនឹងតកតទៅបងបំណុលវ៉ាន់កបងបើសិនជាយើងមិនផ្ដល់ព័ត៌មានជាក់លាក់ទេមន្ត្រីអនុទាននឹងយើងនឹងថាយើងចង់ឲ្យលុយច្រើនជាងចំណូលរបស់យើងបំផោព័ត៌មានទៅធ្វើឲ្យទៅមន្ត្រីអនុទានផ្ដល់លុយច្រើនទៅដល់ពេលដែលយើងសងទៅវិញយើងអត់មានលទ្ធភាពសងទៅនឹងចាចំណូលចំណាយរបស់យើងដូចថាយើងត្រូវសងទៅមន្ត្រីអនុទានមួយខែមួយលានអញ្ចឹងយើងរកបាន50,000អញ្ចឹងដុល្លារភាពហ្នឹងវាអត់ច្បាស់លាស់ធ្វើឲ្យតែជាបំណុលវ៉ាន់កវិញបងចាបកកែមែនតែនហ្មងអរគុណច្រើនណាស់សៃម៉ែនណាហើយចាំពីកម្មវិធីយើងនឹងប្រកាសចម្លើយតិចទៀតហ្នឹងឯងព្រោះឥឡូវគេមកមែនតែនតែពិតបើសល់មកត្រូវទទួលទៀតប៉ុន្តែឥឡូវហ្នឹងអស់ហើយសល់ប៉ុន្មាននាទីចាសូមអរគុណសៃម៉ែនណាចាអរគុណច្រើនជម្រាបលាចាហើយឥឡូវនេះដោយសារតែពេលវេលាយើងគៀកមែនតែនហើយឃើញវាគ្មានកញ្ញុរបស់យើងនេះដូចជាមិញហ្នឹងដូចជាគិតច្រើនមែនអញ្ចឹងគាត់ត្រូវសម្រេចចិត្តជ្រើសរើសយកម្នាក់ដែលទទួលបានរង្វាន់ពីកម្មវិធីជីវិតនឹងលុយប៉ុន្តែសម្រាប់រង្វាន់ថ្ងៃនេះគឺរង្វាន់ធម្មតាទេរង្វាន់ធំគឺរង្វាន់នៅអាទិត្យក្រោយថ្ងៃសៅរ៍គឺរង្វាន់ទូរទស្សន៍មួយគ្រឿងខ្ញុំក៏ចង់បានដែរថ្ងៃហ្នឹងខ្ញុំសូមអត់ចូលធ្វើវិធីការងារសូមទេមកឆ្លើយសំណួរយករង្វាន់ណាគេប្រាប់ថាវិធីការងារអាចទទួលរង្វាន់បានចាឥឡូវសូមអនុញ្ញាតដល់វាគ្មានកញ្ញុរបស់យើងមិនថាតើគាត់ជ្រើសរើសយករូបណាម្នាក់ណាដែលគាត់ឆ្លើយត្រូវជាងគេហើយបានល្អជាងគេនៅក្នុងកម្មវិធីយកតែម្នាក់ចាវាពិតជាពិបាកក្នុងការសម្រេចចិត្តមែនដោយសារទាំង3នាក់សុទ្ធតែមានទាំង3នាក់4នាក់ណាឆ្លើយអ្នកខលចូលទាំង4នាក់ចាអ្នកខលចូលទាំង4នាក់ហ្នឹងគឺសុទ្ធតែយល់ហើយនឹងឆ្លើយបានត្រឹមត្រូវទាំងអស់គ្នាប៉ុន្តែរង្វាន់មានតែមួយចារង្វាន់មានតែមួយចាបាទអញ្ចឹងយើងសម្រាប់ចិត្តឲ្យអ្នកណាទៅណាកញ្ញាទាំងពីរចាតាមធម្មតាច្បាប់លក្ខន្តិកៈរបស់យើងកាលណាបើសិនជាត្រូវទាំងអស់គ្នាអញ្ចឹងអ្នកណាបានមុនគេគឺអ្នកនឹងថ្ងៃអ្នកណាឆ្លើយមុនគេគឺអត្តភាពគាត់ហើយចាដោយសារតែថាឲ្យអ្នកខលមកថ្ងៃហ្នឹងគឺឆ្លើយបានល្អទាំងអស់អញ្ចឹងសុទ្ធតែអ្នកឆ្លើយបានល្អហើយផ្ដល់ឧទាហរណ៍ឲ្យជាក់លាក់ច្បាស់ទៀតគាត់ទាញមកត្រូវទៀតតែពិតបើមានរង្វាន់4ខ្ញុំឲ្យទាំង4អូខេអញ្ចឹងសូមជួយអបអរដល់សារ៉ុំសរនបងប្រុសសរនបងប្រុសសរនដែលគាត់ខលមកពីពូចន្ទងខលមកពីពូចន្ទងចាអញ្ចឹងសូមអបអរសាទរដល់បងសរនផងដែរហើយបងទទួលបានរង្វាន់ពីកម្មវិធីជីវិតអង្លុយអាចទំនាក់ទំនងតាមលេខទូរស័ព្ទនាងខ្ញុំនៅរៀងរាល់ថ្ងៃធ្វើការដើម្បីទៅបានរង្វាន់ណាគឺ081 71 11 85ហើយឥឡូវនេះដោយសារតែកម្មវិធីរបស់យើងបានរំកើនមកដល់ទីបញ្ចប់ទៅហើយប៉ុន្តែមុននឹងបញ្ចប់នៃកម្មវិធីនេះខ្ញុំសូមអនុញ្ញាត
ផ្ដល់ជូននៅព័ត៌មានដល់ប្រិយមិត្តរបស់យើងដែលតែងតែនិយមគ្រប់គ្រងកម្មវិធីជីវិតនឹងលុយហ្នឹងបើសិនជាគាត់ចង់ស្ដាប់នៅរាល់ការសម្ភាសរបស់យើងកន្លងមកហ្នឹងគឺគាត់អាចចូលទៅ like នៅក្នុង page Life and Finance ឬក៏ជីវិតនឹងលុយ page ណា Facebook ចានៅក្នុង Facebook ហ្នឹងគឺគាត់ like ទៅគឺគាត់អាចឃើញព័ត៌មានទាំងអស់ហ្នឹងហើយចាហើយឥឡូវនេះចាហើយនេះខ្ញុំសូមថ្លែងអំណរគុណដល់ Wickman ដែលគាត់ចំណាយពេលដ៏មានតម្លៃក្នុងការចូលរួមចែកចាយនូវព័ត៌មានទាំងអស់ជូនទៅដល់ប្រិយមិត្តទាំងអស់ចាហើយសង្ឃឹមឱកាសក្រោយយើងនឹងមានឱកាសអញ្ជើញ Wickman កិត្តិយសរបស់យើងចូលរួមសាជាថ្មីម្ដងទៀតចាឥឡូវនេះនាងខ្ញុំចត្រារួមជាមួយនឹងខ្ញុំបញ្ញនីចារួមជាមួយនឹង Wickman កិត្តិយសរបស់យើងមើលខ្ញុំសុកមីចារួមជាមួយសាការ៉េសូមអរគុណសូមជម្រាបលាជួបគ្នានៅសប្តាហ៍ក្រោយទៀតចាទូរស័ព្ទទៅក្រៅប្រទេសកាន់តែប្រសើរជាមួយអត្រាតម្លៃថ្មីរបស់ Cellcard ត្រឹមតែ 4.5 សេនប៉ុណ្ណោះក្នុង1នាទីសម្រាប់ការហៅទូរស័ព្ទទៅកាន់12ប្រទេសដូចជាប្រទេសថៃវៀតណាមម៉ាឡេស៊ីសិង្ហបុរីកូរ៉េខាងត្បូងចិនឡាវបារាំងហុងកុងអាមេរិកកាណាដានិងឥណ្ឌាកាន់តែពិសេសរាល់ការទូរស័ព្ទគិតប្រាក់ជាវិនាទីដូច្នេះលោកអ្នកចំណាយកាន់តែតិចអាស្រ័យលើរយៈពេលដែលបាននិយាយដើម្បីទូរស័ព្ទទៅក្រៅប្រទេសសូមចុច177លេខកូដប្រទេសលេខកូដតំបន់និងលេខទូរស័ព្ទសម្រាប់ព័ត៌មានបន្ថែមសូមទូរស័ព្ទមកលេខ812ឬ012 812 812ឥឡូវនេះលោកអ្នកអាចទូរស័ព្ទទៅក្រៅប្រទេសបានកាន់តែយូរតាមចិត្តត្រឹមតែ 4.5 សេនក្នុង1នាទីគិតប្រាក់ជាវិនាទីសម្រាប់ទូរស័ព្ទទៅ12ប្រទេសនេះជាអត្រាតម្លៃដ៏ល្អបំផុតពី Cellcard ក្រុមហ៊ុនទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1នៅកម្ពុជា Morning អូបងតាមផ្លូវទៅកំពង់សោមហើយបងអត់សុកអត់មិនអត់សុកមិនបើសំណប់ចិត្តបងនៅចិត្តអូនកំដររហូតហើយចេញនឹងផ្ញើសារដោយសេរីត្រឹមតែ$2ក្នុងមួយខែប្រើអ៊ីនធឺណិតអត់បានទៀតហើយនេះណែឧបករណ៍ CPE ភ្ជាប់អ៊ីនធឺណិតរបស់ Cooltel អាចដោះស្រាយបាន Yes cool man ប្រើអ៊ីនធឺណិតគ្មានកំណត់រួមជាមួយការហៅចេញនិងផ្ញើសារដោយសេរីត្រឹមតែ$10ក្នុងមួយខែរោគនេះអត់ស្អាតទេ